គ្នាបងនេះនេះមែនអាចខ្ញុំទេណាមែនអាចគួរលោកមែនអុយទឹកទឹកអាចខ្ញុំទេបងឲ្យមកមើលនេះបងបាទពេលវាបងឡើងទីហ្មងខ្ញុំយកសយោពេកកាតមកខ្ញុំសុំទៅថតឲ្យនេះបងមើលនេះពេលដែលគាត់ដែលធំធន់ស្អុយហ្នឹងបងអញ្ចឹងនេះលូទឹកអាចបើឃើញចុះណាគេបំដាក់ហ្នឹងផ្ទះពីគាត់នេះផ្ទះគាត់ទៅយោហ្នឹងអាហ្នឹងថ្ងៃទៅសាច់មកថ្ងៃទៅសាច់ក្រុមពេលឲ្យទៅវិញមកគាត់បោះសម្ភារវិញអញ្ចឹងហ្មងគាត់ថាអានេះគឺមិញបូមដាក់ឲ្យស្អុយអីអីចឹងណាបាទមួយទៅហៀហៀទៅដល់ផ្ទះបងបងអស់នៅក្រោយហើយប៉ះពាល់គាត់ផ្លូវដើរដល់ពេលអញ្ចឹងប៉ាប្អូនហ្នឹងក៏ដាក់បូមទឹកមកដាក់ទៅនឹងម្ដងបន្តិចម្ដងបន្តិចចឹងណាក្នុងគោម្ដងអីបានយើងបូមដាក់ហ្នឹងបើមានអីអត់បើមានខ្លាចហៀហៀទៅលេខគេនៅក្រោយកុំអាចប៉ះពាល់គេក្រោយតែជាប់ជាប់គ្នាតែជាប់ជាប់គ្នាឲ្យប្អូនមានទៅហៅឡាដីពីខ្ញុំបងដីគេទៅពីខ្ញុំអូដីគេទៅហូរគេប៉ះពាល់ដល់គេចឹងបានយើងបូមម្នេះបាទបូមម្នេះវិញតែមិនបូមរងឯងទេអត់មែនបូមរងឯងអត់មែនរងឯងទេបងទេយូរហ្នឹងគេនិយាយអាចខុសហើយបងខុសហើយមិនតែខាច់ទេអត់មែនលូអត់មានអីទេបាទបាទមិនលូទេបើអាចឆោចឯងស្អុយគ្រប់ឯងបងមិនគេនិយាយទេយើងអាចថតបានទៅថតបានសេរីភាពបាទនេះក៏ចង់បកស្រាយទៅវិញទៅមកបាទបាទនឹងនៅភិភាគីខាងបងស្រីក៏បានលើកឡើងថាខាងបងខាងនេះបូមយកមកដាក់ឲ្យស្អុយបាទបាទឥឡូវចូលថាខ្ញុំបងចឹងចូលបងឃើញចឹងតើសាកសមអត់សម្រាប់គ្រួសារបងណាចូលបងឃើញចឹងសាកសមសម្រាប់គ្រួសារបងអត់មហាជនគាត់មើលឃើញខ្ញុំថាជាក់ស្ដែងខ្ញុំបាំងបងនេះបាទគាត់រៀបសក់រៀបអត់ឡើងរឹងមួមប្រាក់សាំងអស័យឡើងរឹងមួមមានដៃមានអីឡើងរឹងមួមបងប្អូនមើលមានទាំងទប់ទឹកទប់អីសាកសមអត់បាទបាទបងប្អូនជួយមើលគាត់ធ្វើចឹងបាទតើសមហើយមិនសមដីមុខផ្ទះខ្ញុំមិនជាដីផ្លូវទេមិនមែនជាដីអ្នកណាទេជាដីផ្លូវសាធារណៈអរគុណអរគុណច្រើនណាស់មីងនៅក្នុងភូមិហាន់ជ័យនេះតើមានដែលមានផ្ទះអ្នកណាដែលគេដើរធ្វើរបងបាំងពីមុខបាត់មកមានទេបងមានតែផ្ទះប្អូនមួយនឹងរងថ្ងៃនេះបាទអត់មានឯកឡូថាទំលាប់នៅក្នុងភូមិឃុំនឹងគេចូលចិត្តធ្វើអញ្ចឹងណាបាទខ្ញុំសួរណាអញ្ចឹងតែមួយនឹងទេអត់មានផ្ទះអ្នកណាដែលគេថាគេដើរមានអ្នកដតីមកធ្វើរបងបាំងមកឲ្យចឹងអញ្ចឹងណាអត់មានទេអត់មានទេណាចាមានតែផ្ទះមីងមួយណាចាចាមានតែមួយនឹងទេអូបាទផ្លូវនេះផ្លូវសុំគេទេបងផ្លូវសុំយាត់ជិតទូនឹងចឹងយើងសុំគេខាងនោះណាដើម្បីបានទំលាចេញទៅថ្នងរងនៅនឹងក្រុមខ្ទុះឈាមរបស់គេទេបាទគេនៅរងថ្ងៃគេបន្ទោបងដាក់មុខផ្ទះហ្មងចានៅស៊ីខ្ទុះស៊ីឈាមរបស់គេទេរងថ្ងៃនេះមិនមែននៅមានសេរីភាពទេចាតោះដោយបងប្អូនបានឃើញហើយនេះគឺជានេះផ្ទះរបស់គាត់ហើយនេះគេធ្វើលបងបាំងហើយនោះថ្នល់បងប្អូនបានកំពុងតែឃើញហើយគេបាំងផ្ទះរបស់គាត់ឲ្យដល់ចេញទៅថ្នល់បានដោយមានភៀកគីមកខាងទៀតផ្ទះនៅមកខាងថ្នល់ឯនោះបងប្អូនណាគេបញ្ជាក់ថានេះជាដីរបស់គេហើយគេក៏មកធ្វើបាំងអញ្ចឹងទៅអញ្ចឹងណាបាទអញ្ចឹងបងប្អូនប្រុសឈ្មោះអីខ្ញុំឈ្មោះលក្ខចន្ទធីបងលក្ខចន្ទធីអាយុប៉ុន្មានបងខ្ញុំអាយុ20ឆ្នាំបាទខ្ញុំយកឃើញភាពនេះជាភាពអយុត្តិធម៌ខ្លាំងមែនតើដែលគាត់មកធ្វើអញ្ចឹងបាំងបិទមុខផ្ទះខ្ញុំអញ្ចឹងអត់ខ្ញុំអត់មានភាពស្រីភាពទេខ្ញុំមានផ្លូវចេញចូលទេសូមម្ដាច់ពុំម្ដាច់ម៉ែលោកជំទាវហ៊ុនសេណាតអីជួយកូនចៅផងកូនចៅរងពីអយុត្តិធម៌ខ្លាំងណាស់រងថ្ងៃហ្នឹងអញ្ចឹងមីងក៏នៅក្រោយអញ្ចឹងទៅហើយអត់មានច្រកអីចេញទៅក្រោយបានទៀតចាបានក្រោយផ្ទះគេហ្នឹងចង្ការទៅចែកបានផ្លូវចេញពីក្រោយគេឲ្យមកដល់ផ្លូវនេះផ្លូវសុំគេទេបងផ្លូវសុំយាត់ជិះទៅហ្នឹងចឹងយើងសុំគេខាងនោះណាដើម្បីបានទំលាចេញទៅថ្នល់ចាញ់ទេអូបាទយល់ហើយនាងខ្ញុំនេះសូមជំនុំបោដល់តឡាការបាទដៃគាត់ណែកាត់ក្តីនឹងសូមរកយុត្តិធម៌ឲ្យនាងខ្ញុំផងព្រោះនាងខ្ញុំអត់មានកំហុសអីទេនាងខ្ញុំសូមផ្លូវដើរព្រោះផ្លូវនេះជាផ្លូវសាធារទេមិនមែនជាផ្លូវបុគ្គលម្នាក់នោះទេនាងខ្ញុំមានប្លង់កម្មសិទ្ធិកាន់កាប់ច្បាប់
បាទចាមានប្លង់កម្មចិត្តឆ្លប់ច្បាប់សូមលោកជួយផងហើយខ្ញុំសូមដល់សម្ដេចពុកសម្ដេចម៉ែនិងបវរសពដីហ៊ុនម៉ាណែតនិងសម្ដេចម៉ែណែសម្ដេចជំទាវម៉ែហ៊ុនម៉ាណែតអូណែសម្ដេចណែហ៊ុនសែនសូមលោកជួយជួយខ្ញុំផងពួកខ្ញុំរោគរត់វិធ្វើឲ្យនាងខ្ញុំផងនាងខ្ញុំពិបាកណាស់រកផ្លូវចេញចូលគ្មានទេពួកកូនចៅខ្ញុំរាល់ថ្ងៃរស់នៅក្នុងខ្ទុះឈាមរបស់គេទេបាទគេនៅរងថ្ងៃគេបន្ទោបងដាក់មុខផ្ទះហ្មងចានៅស៊ីខ្ទុះស៊ីឈាមរបស់គេទេរាល់ថ្ងៃនេះមិនមែននៅមានសិទ្ធិសេរីភាពទេចាចាខ្ញុំសូមបើតែប៉ុណ្ណឹងដូចជាអយុធធននៅលើចាដូចជាអយុធធននៅក្នុងគ្រួសារខ្ញុំពេកហើយចាចាបាទអញ្ចឹងបងអូនប្រុសណាតោះបាទគាត់ពេកដែរខ្ញុំរងភាពអយុធធនខ្លាំងមែនតើពេលដែរគាត់មកធ្វើអញ្ចឹងបន្ទប់ទឹកមានសំណរបាំងបិទមានអត់មានអីដងរឹងមាំចាហើយកូនចៅរងភាពអយុធធនខ្លាំងណាស់សូមឲ្យសម្ដេចពុកសម្ដេចម៉ែសម្ដេចបវរថាប្ដីអូនម៉ណែតឬលោកជំទាវហ៊ុនសែនអីជួយកូនចៅផងកូនចៅរងភាពអយុធធនខ្លាំងណាស់បាទរងថ្ងៃហ្នឹងអត់មានផ្លូវចេញចូលសូមផ្លូវគេចេញទេរងថ្ងៃហ្នឹងបាទបាទបាទ